បបកញ្ញាខ្មែរទាំង5រូបអាចប្រើប្រាស់ភាសាបរទេសបានយ៉ាងល្អនិងច្រើនភាសាបច្ចុប្បន្នគេសង្កេតឃើញមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមនៅកម្ពុជាបាននាំគ្នាចាប់អារម្មណ៍កាន់តែខ្លាំងទៅលើវិស័យបវរកញ្ញាជាពិសេសពេលមានវត្តមានបវរកញ្ញាកម្ពុជាយើងតំណាងប្រទេសចេញទៅចូលរួមប្រកួតលើឆាកអន្តរជាតិហើយឃើញមានមហាជនចូលរួមគាំទ្រផ្ដល់កម្លាំងចិត្តយ៉ាងច្រើនភ្លុកទឹកភ្លុកដីដោយឡែកសម្រាប់ស្ថាប័ននានាដែលបានរៀបចំកម្មវិធីបវរកញ្ញានៅកម្ពុជាក៏ខិតខំសម្រិតសម្រាំងជ្រើសរើសយកបវរកញ្ញាដែលមានទាំងរូបសម្រស់សមត្ថភាពនិងចំណេះដឹងដើម្បីកាន់ទង់ជាតិកម្ពុជាក្រវីលើឆាកប្រកួតរបស់អន្តរជាតិឲ្យបានស្គាល់ហើយប្រហែលឆ្នាំចុងក្រោយនេះគេឃើញមានវត្តមានបវរកញ្ញាខ្មែរជាច្រើនរូបដែលមានសមត្ថភាពអាចនិយាយបានច្រើនភាសាធ្វើឲ្យទស្សនិកជនពេញចិត្តជាខ្លាំងទី1 Miss Grand Cambodia 2022កញ្ញាពេជ្រវតីសរវឌីអាចនិយាយភាសាខ្មែរថៃនិងអង់គ្លេសបានយ៉ាងល្អទី2 Miss Universe Cambodia 2022កញ្ញាហុងម៉ានីតាអាចនិយាយភាសាខ្មែរបារាំងនិងអង់គ្លេស 3. Miss Universe Cambodia 2020 កញ្ញារ៉េតសារីតាអាចនិយាយភាសាខ្មែរបារាំងអង់គ្លេសនិងភាសាថៃ 4. Miss Universe Cambodia 2021 កញ្ញាងិនម៉ារ៉ាឌីអាចនិយាយភាសាខ្មែរថៃនិងភាសាអង់គ្លេស 5. Miss Grand Cambodia 2021បូគីមថេងសូគធីដាអាចនិយាយបានភាសាខ្មែរអង់គ្លេសនិងភាសាថៃ